ោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអាញាធិបតីប៉ុនប៉ងចាប់ប្រដ័យប្រគុណលួនសុវត្ថិដោយចោទថាបានប្រព្រឹត្តខុសនឹងវិន័យសង្ឃហើយចោទប្រកាន់ថាអាត្មាជាអ្នកញុះញង់ដឹកនាំប្រជាពលរដ្ឋធ្វើបាតកម្មកាលពីថ្ងៃសុក្រទី25ខែមិនិលឆ្នាំ2011ខណៈពេលដែលបងប្អូនសហគមន៍បង្កក់ក៏បានជួបជុំគ្នាហើយអាត្មាបានទៅមើលแลนนั่นแหละแจ๊บบ่นั่นไงนานๆๆๆๆนุบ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 បងប្អូនបង្កប្រតិបត្តិទៅបន្តទៅទីទីឥឡូវនេះយើងសូមជម្រាបទៅចុងក្រោយគឺធ្វើយ៉ាងណាសូមឲ្យបងប្អូនទៅតបបានសូមបងប្អូនលើទីលានប្រតិបត្តិនៅក្នុងករណីដែលបងប្អូនមិនស្ដាប់ការណែនាំរបស់អាជ្ញាធរដែនដីទេគឺអាជ្ញាធរដែនដីនឹងមានបន្ទុកនៃការរដ្ឋបាលហើយនឹងជម្រាបទៅចុងក្រោយក្នុងថ្ងៃដែលគេឲ្យមកជួបគ្នាចូលបានចូលបានជាបងរដ្ឋាភិបាលចូលទៅយកផ្លាកអភិវឌ្ឍន៍មកការបាប្រជាចាំយុត្តិធម៌អយុត្តិធម៌បើយុត្តិធម៌មនុស្សគ្រប់រូបគឺអាចទទួលយកបានតែបើអយុត្តិធម៌វិញគឺมันអាចទទួលយកបានទេលោកតែមានបន្ទាក់ក្បួនធម៌គួរណាស់ដល់លោកគ្នាមកប្រជាពលរដ្ឋផងគួរណាស់ដល់លោកមេត្តាអនុសាសន៍ក៏មិនដាច់ចេញទៀតអីបញ្ចប់ទៅបងមានបងតែអាមានតិចមានច្រើនមិនសំខាន់ទេយូសំខាន់គឺទឹកចិត្តនិងស្រឡាញ់ក្នុងរឿងប្រភេទជាប្រសងទេដល់ពូក្នុងរឿងពុទ្ធសាសនាគឺអហិង្សាហ្នឹងគឺសិលសមាធិបញ្ញាហើយសច្ចៈកតញ្ញូខន្តីអញ្ចឹងគឺកតញ្ញូវិញយូមកដល់គុណមកញាតញូតបាទចង្ហាន់ប្រសងញូកុំយកទៅរាប់វិញប្រាប់លោកផងថាកុំភ័យព្រួយពីខ្មែរហើយវាខុសច្បាប់ទេបើគណៈការពារសិទ្ធិមនុស្សខុសច្បាប់ដែរអញ្ចឹងជាការប៉ັດដែលគេតាមរោគថ្មបើគេចង់ចាប់ឲ្យគេចាប់ទៅបើគេចង់ធ្វើអីឲ្យគេធ្វើទៅប៉ុន្តែបើថ្មមិនខុសថ្មត្រូវតែសួរនាំឲ្យទៅហេតុអីបានចាប់ថ្មបានជាថ្មមិនមានការភ័យខ្លាចព្រោះអ្វីដែលថ្មបានធ្វើគឺជាផ្លូវដែលប្រពុតលោកសំដែងឲ្យតែធ្វើល្អហើយនេះជួយមនុស្សសង្គ្រោះមនុស្សហើយយើងមើលប្រពុតទីណាមានទុក្ខលំបាកប្រពុតលោកទៅប្រោហើយហើយយើងសង្ងមនៅស្ងៀមទេយើងត្រូវតែទៅចូលរួមជួយរំលែកនៅទុក្ខសោករបស់ពួកគាត់នេះជាអំពើត្រឹមត្រូវអាត្មាគិតថាត្រឹមត្រូវនៅក្នុងខ្លួនអាត្មាផងនៅក្នុងមនុស្សជាតិផងហើយត្រឹមត្រូវក្នុងពុទ្ធសាសនាផងការដែលយើងដែលអាត្មាបានទៅចូលរួម
ទៅធ្វើសកម្មភាពនៅក្នុងកិច្ចការសង្គមហ្នឹងគឺជាការស្ម័គ្រចិត្តដោយឆន្ទៈមនសិការរបស់អាត្មាផ្ទាល់ទឹកចិត្តសំខាន់បំផុតការជួយគ្នាទៅវិញទៅមកជួយរំលែកសុខទុក្ខដល់គ្នាទៅវិញទៅមកអាពេញចិត្តណាពេញចិត្តពេញចិត្តនឹងធ្វើអ្វីអ្វីដើម្បីមនុស្សដើម្បីសហគមន៍ដើម្បីយុត្តិធម៌ដើម្បីសិទ្ធិសេរីភាពដើម្បីសន្តិភាពទោះជាប្រឈមមុខក្នុងបញ្ហារាប់ពាន់រាប់ម៉ឺនបញ្ហាក៏ថ្មត្រូវតែធ្វើដែរត្រូវតែទៅដែរអញ្ចឹងត្រូវតែប្រឈមដើម្បីដោះស្រាយនៅបញ្ហាត្រូវតែប្រឈមមុខចំពោះបញ្ហាចោលថ្មខុសទាំងអស់ហើយចោះតួនាទីដែលប្រជាពលរដ្ឋរងទុក្ខណាម៉ាទៅជួយវាគួរតែអាញាធោគួរតែរដ្ឋាភិបាលទៅជួយ